សួស្តីមិត្តភក្តិទាំងអស់គ្នាជួបគ្នានៅវីដេអូមួយទៀតគឺ Yamaha R15 2019បាទសេរីថ្មីបាទនេះសម្រាប់មិត្តភក្តិទាំងអស់គ្នាតែងតែខមមិនសួរថា R15 2019មកដល់ពេលណាមកដល់ពេលណាឥឡូវនេះមកដល់នៅក្នុង stock ហើយបាទហ្នឹងហើយអញ្ចឹងវារចនាជាមួយនឹងតែមថ្មីស្អាតមែនតែនបាទនេះតែម R15 បាទអូខេអញ្ចឹងសម្រាប់ model sport មួយនេះវាមានភ្លើងសំភ្លៅនេះយើងអាចមើលឃើញភ្លើងសំភ្លៅដូច PCA អញ្ចឹងបាទយើងអាចបើកក្បួននាំមុខឲ្យបានជាមួយនឹងចង្កៀង LED តិចភ្នែកបាទបាទនេះយើងបើកហ្វានេះយើងសំភ្លៅយើងញាក់មកចេះមែនណាបាទនេះសំភ្លៅបាទយើងមើលកុងតើកុងតើជីកបាន1011គីឡូបាទបាទហើយរាប់ថា 99% ណាហ្នឹងហើយអញ្ចឹងយើងមើលមានលេខ1បាទមានប្រមាណលេខខ្ញុំនឹងមើលបាទលេខ2លេខ3លេខ4លេខ5លេខ6បាទអញ្ចឹងម៉ូតូនេះមាន6លេខបាទចិកះលេខមាន6បាទដាក់លេខបាទនេះម៉ោងលេខនាឡិកាកន្លែងឡើងកម្ដៅអីចឹងអានេះកន្លែងម៉ូទ័របូមសាំងអីបាទហ្វាបាទអូខេអញ្ចឹងសម្រាប់មិត្តភក្តិដែលត្រូវការប្រភេទម៉ូតូ sport គេហៅថា basic ណាសម្រាប់ម៉ាស៊ីន150នេះវាល្មមសម្រាប់ឲ្យយើងទាំងអស់គ្នាអាចយកទៅ training ឲ្យបានបាទវឹកហាត់ model ថ្មីគេធ្វើកន្លែងផាសកន្លែងនេះណាសុំផ្លូវសុំផ្លូវនៅប៊ូតុងនេះតែម្ដងនេះនេះយើងសុំផ្លូវទីធុងសាំងបាទតាមស្អាតវាយលេខ R15 តែម្ដងបាទបូមខាងក្រោយពោះទៅប្រាក់វិញបាទជាមួយនឹងតាមនៅគូតក្រោយដែរនេះរចនាជាមួយនឹង Air Series គឺចេះទាំងអស់ណា Air Series មាន R15 R25R3 R6 R1 អីគឺ design ផាប់ផាលគ្នាទាំងអស់រចនាបត់តែមួយទេបាទស្តុបស៊ីម៉ាំង sport ដែរនិងប្រាំងឌីសខាងក្រោយនេះរូបរាងទាំងមូលបាទអូខេអញ្ចឹងមិត្តភក្តិទាំងអស់គ្នាដែលចាប់អារម្មណ៍ត្រូវការជាមួយនឹង Yamaha R15 នេះអាចទំនាក់ទំនងតាមលេខទូរស័ព្ទខាងក្រោមខ្ញុំនឹងដាក់លេខទូរស័ព្ទឲ្យសម្រាប់ទំនាក់ទំនងត្រូវការជាវយកទៅប្រើប្រាស់ហើយបាទហ្នឹងហើយអញ្ចឹងចង់បញ្ជាក់ថាការជំនាន់អានេះគឺជំនាន់3ណាជំនាន់3ឆ្នាំទី1គឺ2017អញ្ចឹងហើយបូមបូមខាងនេះជាប្រភេទបូមកាប់ upside down ហ្នឹងពណ៌វាគឺពណ៌ខ្មៅហើយឆ្នាំ2018ឥឡូវនេះ2019នេះគឺពណ៌ទឹកមាសបាទអូខេអញ្ចឹងអរគុណជាថ្មីម្ដងទៀតដែលតែងតែតាមដានទស្សនា Channel YouTube សៃហាម៉ូតូហើយបើសិនមានការពណ៌នេះ
មានការលើសលួសខ្វះចន្លោះអីអាចជួយខមមិនបានខ្ញុំនឹងកែសម្រួលនៅវីដេអូក្រោយទៀតអរគុណជួបគ្នានៅវីដេអូក្រោយទៀតអរគុណបាយបាយ